លោកស្រីបាទប្រិមត្តបងប្អូនដែលកំពុងទស្សនាជាទីគោរពបាទនៅថ្ងៃទី9ខែតុលាកន្លងទៅនេះกระทรวงសុខាភិបាលលោកបានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីករណីស្លាប់ដោយសារតើជំងឺផ្ដាសាយមួយស َيْ តើលឺកុមារីអាយុ2ឆ្នាំกระทรวงសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានសូមជំរាបជូនសាធារណជនឲ្យបានជ្រាបថាមានអ្នកជំងឺផ្ដាសាយបាក់ស َيْ ចំនួនមួយករណីទៀតកើតលើកុមារីអាយុ2ឆ្នាំដែលបានស្លាប់ នឹងត្រូវបានបញ្ជាក់ថាវិជំនាមវិរូបផ្ដាសាយបាក់សៃប្រភេទ H5N1 អាជាស្ស្រាយ H5N1 ពីវិជាស្ថានជាតិសុខភាពសាធារណៈនៅថ្ងៃទី9ខែតុលាឆ្នាំ2023ដែលមានទីលំនៅក្នុងភូមិឆ្លាមលូតមកឃុំស្នោងខាងត្បូងស្រុកចំកំចាយមារខេត្តប្រៃវែងតាមការសហសួរបានបង្ហាញថានៅផ្ទះកូម៉ាគឺមានមរងងាប់ជាហូហែ នៅថ្ងៃទី9ខែតុលាឆ្នាំ2023មកក្រុមឆ្លើយតបបន្ទាន់របស់กระทรวงសុខាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបាននឹងកំពុងអង្កេតស្រាវជ្រាវរពមកករណីដែលកើតឡើងនៅជំងឺផ្ដាសាយម ੱਸ ៃប្រភេទនេះនិងធ្វើការឆ្លើយតបទៅនឹងវិធីសាស្ត្រនិងវិធីសាស្ត្ររបស់ជាតិបានបានសហការគ្នារវាងក្រុមឆ្លើយតប បន្ទាន់ផ្នែកសុខាភិបាលស្វែងរកប្រពុបចម្លងទាំងលើសัตว์និងមនុស្សនិងបន្តស្វែងរកករណីសង្ស័យនិងអ្នកប៉ះពាល់ដើម្បីទប់ស្កាត់ការឆ្លងបន្តទៅអ្នកដទៃទៀតនៅក្នុងសហគមន៍ព្រមទាំងចែកជូននៅឱសថគឺតាមីប្លូដល់អ្នកប៉ះពាល់ចិត្តស្និទ្ធនិងធ្វើយុទ្ធនាការអប់រំសុខភាពប្រជាពលរដ្ឋនៅក្នុងភូមិដែលកើតមាននៅកើតហេតុខាងលើនេះ ក្រសួងសុខាភិបាលបានសូមក្រានរំលឹកសាជីថ្មីម្ដងទៀតដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ប្រុងប្រយ័ត្នទៅលើជំងឺផ្ដាសាយបាក់សេជីនិចពីព្រោះជំងឺផ្ដាសាយបាក់សេ X5N1 បាទនៅតែបន្តកម្រៀមកំហែងទៅដល់សុខភាពប្រជាពលរដ្ឋជាពិសេសលើកុមារដែលជាក្រុមមានហានិភ័យនិងមានភាពងាយរងគ្រោះករណីដែលបានស្លាប់នេះគឺជាករណីផ្ដាសាយបាក់សេទី59បាទគឺស្លាប់40នាក់ ដែលកាត់មានលើមនុស្សចាប់តាំងតតែពីឆ្នាំ2005ហើយនេះគឺជាករណីទី3ដែលបានកាត់មានឡើងនៅក្នុងឆ្នាំ2023របៀបចម្លងជំងឺផ្ដាសាយបាក់សៃ H5N1 គឺជាជំងឺផ្ដាសាយមួយដែលជាធម្មតាចម្លងរវាងសត្វបាក់សៃឈឺទៅបាក់សៃផ្សេងទៀតប៉ុន្តែក្នុងកាលវាអាចចម្លងពីបាក់សៃទៅមនុស្សតាមរយៈការប៉ះពាល់ជិតស្និទ្ធជាមួយនឹងបាក់សៃដែលឈឺឬស្លាប់ជំងឺផ្ដាសាយបាក់សៃលើមនុស្សគឺជាជំងឺធ្ងន់ធ្ងរ ដែលតម្រូវឲ្យមានការធ្វើការព្យាបាលនៅមន្ទីរពេទ្យតន់ពេវលីាទោះបីជាវាមិនងាយឆ្លងពីមនុស្សទៅមនុស្សប៉ុន្តែវាអាចនឹងបំលែងខ្លួនអាចចម្លងដោយទៅនឹងជំងឺផ្ដាសាយបាក់សៃតាមរដូវកាលផងដែរជំងឺផ្ដាសាយតាមរដូវកាលផងដែរវិធីនេកាបង្ការសារអបរំរបស់រាជរដ្ឋាភិបាលរូមៀនលាងដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូនិងទឹកមុនពេលបរិភោគនិងបន្ទាប់ពីប៉ះពាល់ជាមួយបាក់សៃ ដាក់កុមារនៅឆ្ងាយពីសัตว์បាក់សៃនិងដាក់សัตว์បាក់សៃនៅឲ្យឆ្ងាយពីកន្លែងរស់នៅកុំបរិភោគសាច់សัตว์មកសៃឈឺឬងាប់និងរាល់សัตว์បាក់សៃដែលធ្វើសម្រាប់បរិភោគត្រូវតែជំអិនឲ្យបានឆ្អិនល្អក្រសួងសុខាភិបាលបានបន្តធ្វើការជួលតំណែងដល់សាធារណជនអំពីព័ត៌មានទាក់ទងទៅនឹងបញ្ហាសុខភាពសាធារណៈតាមរយៈបាទ Channel Telegram និងគេហទំព័រ Facebook ផ្លូវការរបស់ក្រសួងសុខាភិបាល ក៏ដូចជាទំព័រ Facebook ផ្លូវការរបស់នាយកដ្ឋានប្រជិទ្ធនិងជំងឺឆ្លងនៅគេហទំព័រ www.cdcmoh.gov.kh ដែលគេហទំព័រនេះមានសម្ភារៈអប់រំសុខភាពដែលអាចទាញយកមកមើលនិងប្រើប្រាស់បានសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងទៅកាន់លេខទូរស័ព្ទនាន់ហេដ្ឋាររបស់กระทรวงសុខាភិបាលលេខ115ដោយឥតគិតថ្លៃឬទំនាក់ទំនងกระทรวงសុខាភិបាល តាមរយៈលេខទូរសាព012 488 981រឿង012 836 868មាតុสนិកជនឥឡូវនេះយើងកំពុងតែកាន់បិណ្ឌនិងជុំបិណ្ឌអញ្ចឹងទេការជួបជុំក្រុមគ្រួសាររបស់បងប្អូនប្រជាពលរដ្ឋជើងជាមិនផុតទេពីការសំឡាប់សัตว์មន្តាណា បានជាងបងប្អូនត្រូវតែពិនិត្យមើលទៅលើសັດរបស់ខ្លួនដែលយើងទាំងតែយើងចិញ្ចឹមបន្តហ្នឹងតើតើវាមានស្ថានភាពល្អទេឬក៏มันល្អឬក៏សម្꾑ឬក៏អីហ្នឹងយើងមិនត្រូវប៉ះពាល់ទេហើយជួនដំណឹងហ្នឹងទៅអញ្ញាតធម៌មូលដ្ឋានឲ្យលោកបានជ្រាបជាបន្តបាទពីពូថាឥឡូវនេះយើងបានទទួលកើតមានឡើងហើយចំពោះករណីនៃការបាត់បង់អាយុជីវិតមនុស្សជើងទៅលើកុមារនេះហ្នឹងបាទ